CTN ពលរដ្ឋពេលព្រឹកបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណលោកស្រីនិងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ហើយសូមអភ័យទោសដល់កំហុសឆ្គងទាំងឡាយណាដែលកើតឡើងដោយអចេតនាសន្យាថាជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលគណៈពេលនេះខ្ញុំបាទសឹងសាយនឹងក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទ